សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះបុណ្យលោកខែតោះមកញ៉ាំមីជាមួយខ្ញុំគេថ្ងៃនេះមកធ្វើជាមួយនឹងមីឥណ្ឌូមីមីគោកដែលគេល្បីថាឆ្ងាញ់លើពិភពលោកបងដាក់តែមួយកញ្ចប់ទេអ្នកនរគ្នាមិនដឹងគយគិតមិនទេថែមកន្លះកញ្ចប់ទៀតកញ្ចប់វាតិចពេកពីកញ្ចប់វាច្រើនពេកពេញវិញចេះសល់ហត់ដល់ពីដើមទុកញ៉ាំជាមួយមីកុំអីត្រូវញ៉ាំមីទទេកុំសប់ហ្មងណាអ្នកនរគ្នាគេឥឡូវយើងចាក់ទឹកគ្រឿងនៅក្នុងកញ្ចប់មីនឹងចូលឲ្យអស់មកអ្នកនរគ្នាដាក់ម្ទេសហួយចូលថែមញ៉ាំប៉ុណ្ណាដាក់ប៉ុណ្ណឹងច្បាច់ក្រូចឆ្មាចូលមួយចំណិតមកក៏មួយចុងស្លាបព្រាទឹកម្ទេសថែមបន្តិចឆ្ងាញ់អស់តោះមកអ្នកនរគ្នាជាតិនេះយើងមិនបាច់ដាក់ឲ្យវាតុនពេកទេហ្មងប៉ាណាអ្នកនរគ្នាហើយដាក់ឲ្យស្រស់ទឹកហើយអ្នកនរគ្នាដាក់ចូលយើងទៅចៀន hot dog ដាក់អឺប្រេងបន្តិចមកហើយដាក់គល់ស្លឹកខ្ទឹមចូលចៀនឆេទៅឆេមកមួយផ្លេតហើយចាក់ចេញណាគេខ្យល់អញ្ចឹងមិនបាច់ចៀនក៏បានហើយយើងចៀនពងទាដែរហើយអឺឥឡូវយើងដាក់ hot dog ចូលហើយច្របល់ចូលគ្នាមកអ្នកនរគ្នាអូបើអ្នកណាគេចូលចិត្តញ៉ាំហឹរអ្នកនរគ្នាដាក់ម្ទេសហូយច្រើនមកដល់តែខប់ស្រីមកស្រៀងមីបុកហ្មងអ្នកនរគ្នាហើយអឺអ្នកនរគ្នាចាក់ចេញដាក់ពងទាចូលដាក់ទឹកម្ទេសចូលហើយញ៉ាំអ្នកនរគ្នាអឺនិយាយទៅខ្ញុំឆ្ងាញ់រហូតអ្នកនរគ្នាឆ្ងាញ់រហូតហើយឥឡូវអត់ដឹងថាឡើងប៉ុន្មានគីឡូអ្នកនរគ្នាមកវត្តដកអ៊ូខឺតហ្មងណាអូដាក់ពងទាទាំងមូលទាំងមូលចឹងហ្មងហើយអ្នកនរគ្នារកដងញ៉ាំមីកុកហ្នឹងលាយមកចឹងណាតែខ្ញុំលាយចឹងជូរជូរហត់ហល់ឆ្ងាញ់មែនតើហ្មងមកបាយសបីសៃក៏លើកលែងដែរចានិយាយទៅអាចុងក្រោយមួយមួយហ្នឹងជាតិឯអ្នកគ្នា។